មេឃតិចតិចរោតាមហូបស្រួលស្រួលទឹកទឹកហុតទេបងប្អូនហើយថ្ងៃនេះមិនដឹងធ្វើអីទេអ្នកនឹកឃើញក៏ស្លប្រហើរកូនកាត់គ្រឿងផ្សំអត់មានអីច្រើនទេបងប្អូនខ្ញុំមានល្ពៅមួយជ្រុងស្នៀតពោតមួយកញ្ចប់ផ្សិតមួយកញ្ចប់បន្លែបៃតងហ្នឹងគឺមាន spinach មួយបាច់ធំមកបងប្អូនហើយខ្ញុំនៅស្រុកនេះគឺអត់មានស្លឹកបាសហើយឬក៏ផ្ទីអីទេបងប្អូនគឺខែនេះគឺបន្លែហ្នឹងអត់សូវមានទេព្រោះខែត្រជាក់បន្លែថ្លៃទៀតបងប្អូនចិត្តបន្លែចិត្តអីហើយអឺខ្ញុំមកបុកគ្រឿងបុកគ្រឿងគឺខ្ញុំដាក់ខ្ជាយដាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសម្រេចហើយនឹងកាពិកាពិខ្ញុំយកទៅដុតឲ្យឆ្អិនតិចបានខ្ញុំយកមកបុកបងប្អូនបុកចូលគ្នាហើយកុំភ្លេចដាក់បង្គាក្រៀមផងបង្គាក្រៀមបុកចូលគ្នាឲ្យម៉ត់ទៅបានខ្ញុំយកទៅស្លបុកគ្រឿងហើយហើយឥឡូវទៅមើលបន្លែដែលខ្ញុំមានហ្នឹងក៏មានល្ពៅ spinach ស្នៀតពោតផ្សិតម្ទេសស្រស់ថែមហើយនឹងជីនឹងវងបងប្អូនហើយសាច់គឺខ្ញុំយកបង្គាបង្គាហ្នឹងយកអាធំធំដែរណាបងប្អូនហើយបន្ទាប់មកទឹកពុះដាក់គ្រឿងដែលបុកមិញចូលទៅអំបិលទឹកត្រីអឺម្សៅស៊ុបមាន់ដាក់តាន់តិចទេបងប្អូនពេលទឹកពុះហ្នឹងឃើញពពុះហេបងប្អូនដួសពពុះចេញផងគឺខ្ញុំភ្លេចថតអញ្ចឹងខ្ញុំដួសចេញខ្លះហើយនៅលើនៅមានខ្លះទៀតហើយបន្ទាប់មកខ្ញុំដាក់ខ្ញុំបងល្ពៅហើយនឹងស្នៀតពោតនឹងមុនគេព្រោះល្ពៅនិងស្នៀតពោតក្របផុយអញ្ចឹងណាហើយទុកឲ្យពុះផុយបន្តិចមកបាទខ្ញុំដាក់បង្គាចូលហើយខ្ញុំភ្លក់រសជាតិល្មមហើយខ្ញុំបងបន្លែបៃតងចូល spinach ជីនាងវងហើយនឹងលម្អថែមម្ទេសពីរគ្រាប់ចូលទៀតណាបងប្អូនបើបងប្អូនបកែហិលណាបងប្អូនពេលបុកគ្រឿងដាក់ស្លដំបូងហ្នឹងបងប្អូនដាក់ម្ទេសថែមឲ្យច្រើនជាងខ្ញុំទៅរឹតតែឆ្ងាញ់ហើយបងប្អូនហើយចំពោះរសជាតិវិញគឺសម្រាប់ខ្ញុំខ្ញុំអត់យកប្រៃរដិតអីទេបងប្អូនពោះស្លប្រហើអញ្ចឹងខ្ញុំត្រូវការរៀងសាបសាបហើយយើងទុកញ៉ាំជាមួយទឹកត្រីម្ទេសឬក៏ជាមួយត្រីងៀតអាំងប្រៃប្រៃអីចឹងទៅបានញ៉ាំទៅឆ្ងាញ់ណាប៉ុន្តែខ្ញុំអត់ទេខ្ញុំញ៉ាំទៅទេតែម្ដងបងប្អូនខ្ញុំអត់មានញ៉ាំជាមួយបាយជាមួយអីទៀតទេតែប៉ុណ្ណឹងស្លប្រហើរកូនកាត់គឺរួចរាល់ហើយបងប្អូនហើយឆ្លៀតឱកាសនេះដែរខ្ញុំចង់មកនិយាយពីការងារអាជីវកម្ម Digital Online ការងារអាជីវកម្ម Digital Online គឺជាការងារស្របច្បាប់ត្រឹមត្រូវច្បាស់លាស់បានចំណូលពិតមិនត្រូវការបទពិសោធន៍គ្មានជំនាញក្នុងការប្រើកុំព្យូទ័រមិនសូវចេះអង់គ្លេសក៏អាចធ្វើបានព្រោះឯខ្ញុំរាល់ថ្ងៃគឺខ្ញុំជាម្ចាស់អាជីវកម្ម Digital Online មួយរូបមានទាំងចំណូលមានពេលច្រើននៅមើលថែកូនកូនមិនបាច់ចេញទៅធ្វើការព្រឹកចេញប្រលប់ចូលដោយពីមុនហើយបានទាំងចំណូលចំណូលនឹងយើងទុកសម្រាប់ជីវភាពប្រចាំថ្ងៃហើយនឹងទុកពេលចាស់ជរាពេលចូលនិវត្តន៍ដោយមិនពឹងផ្អែកទៅលើកូនកូនបងប្អូនដែលចង់មានចំណូលបន្ថែមហើយចង់មានពេលវេលានៅជាមួយកូនកូនហើយនឹងថែសុខភាពខ្លួនឯងទុកឱកាសខ្លួនឯងថ្ងៃនេះក្លាយជាម្ចាស់អាជីវកម្មគ្រប់គ្រងពេលវេលាដោយខ្លួនឯងបានទាំងចំណូលព័ត៌មានលម្អិតបងប្អូនគ្រាន់តែទៅ website របស់ខ្ញុំ www.seliwchang.com បងប្អូននឹងបានទទួលវីដេអូ90នាទីដែលឥតគិតថ្លៃពីព័ត៌មានលម្អិតពីការចាប់ផ្ដើមអាជីវកម្ម Digital Online មិនយល់ឬក៏ស្ទាក់ត្រង់ណាបងប្អូនអាច chat សួរខ្ញុំបានវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនា Thank you for watching. Bye bye.